Kru chụp số ở lô sợi này cái nhà chỉ tìm về tây và mùi dạ này ở toàn chọc ở toàn hai thế mình toàn đó cả một cuộc hòn cả vì phía tràn bên tên sân tại group thầy đã hai chùm nuốt bờ viên khăm đi cái hai đằng bên tù bạn tại chùm chạp ở rồng bạn chạp ở rồng bạn bốc cô bay rút đại quạt tam đàn con khmer hai sát chia nè đại dốt đằng pi con khmer chơi chơi hãy biến mà tệ quay cái này bà tí muốiคือพระองค์ปลอบพิรมบ่าพระองค์ปลอบพิรมตีปีลูกกูพอลีได้บอกพระองค์มาจนคนขมายด่าระหาเสนียมท่าบ่าลูกครูกระกรุบเครื่องบ้านมวยเตี้ยคือลูกครูเบิร์ดขำบ้านเอาลูกสไลด์ในงานตีมาไรอะไรได้จองดังท่าตาลูกครูพอลีกอดวิเพียอย่างไม่พระองค์ปลอบพิรมกอดวิเพียอย่างน้าให้ลูกครูเบิร์ดขำวิเพียอย่างน้าอะไรส่งเชิญแต่เทศนาวิดีโอระบบกุกอดต่างออกนี่ให้กระส่งเซตดอมันจากไปพร้อมอยู่วิดีโอนี้ดักโจบากัดใบคลิปจอบนี่สำหรับไอ้บงโอนบานดังอมปีการวิพิระบบเนี่ยอย่างใบบาสุกรมเชิญเทศนาโดยต่อเลยบาไอ้สัวทาคำเนี่ยเรื่องจังเตอรุ่ยออดคำเนี่ยเรื่องจังเตอรุ่ยออดจมูกนางเบนโตนางนู้แกรมจ้องเนี่ยการจูมวยชื่นเราไว้กลมต่างมากบไก่จังไงนะก็ไม่เอาสโลดินึกเป็นนึกชื่อเราไปก่อนปงหลังเจอพงบ่าไอ้จอนี่ถนัดดีมวยถนัดดีปีไอ้พลอเรากอบปะปูนึงไอ้เซอร์บองไอ้ทอดเตอเอาให้ทอดสลบเอาให้ทอดใบมาใบทะเลให้เจ้ากอดเชียงยังนึงกะลากอนี่เนี่ยด่าดอกคอให้สมศามองเมนทอมมาได้นะบองโบดเอ็นเมนยังเยตรองบอกด่าไอ้ก่อนนี่ดอกซองมาบิดเศร้าด้วยกระดาษกี่ใบนะกี่ใบเชิญเชียงประสานบากอดครัวแต่โยชื่นเราไว้ไอ้ชุบชื่นเราไว้เส้นคำในกระดิ่งนะดอกบอดบิดเศร้าอยู่ชื่นเราไว้เส้นให้จำชุบอยู่มือหนึ่งก้อนหล่อแต่เธอไม่เต้วิสนาไปเธอจะชุบวิจิกูเปรย์กูกรอบมาก้อนด้วยนะชุบเตยแต่ดังแต่สลบใบแผลไก่หรือกอบใบนี่อย่างไม่กำดังได้กูนี่กระดิ่งไปให้จีบในซอลังเลยมันจะรุ่ยมือหนึ่งชาโดเลยเบนโตนึงเต้tới mình đuổi đại khát cú ní shadow chứ nè mà rồi phía rồi là extreme bỏ hong mì khiến này dây chừng mà tới mình đuổi tê bà mình không bị am bay sao cho mình tê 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 chắc bà cái thiệp tha vô mình cho vay trả hay mà ê mình vay trả số là mình cầm lăng I mean play na vay trả ót bà play bỏ kêu con sẽ không cho bà hạt ở toàn off bị play bị kêu con bỏ một khám nó hay tới chụp cho môi shadow phim lên bên tô phim nắng nhưng mà sao cả đêm chóm đi ở plot thằng nào hà bom phốt đó mình đi nè thằng điผมมวยตีเปิดปลาจอมปลาหงาบาดหมอกันนะบ่าสหายรู้มั้งก็เราถูกทอทาการประกวดนี่ก็ตัวล้อก็ชุนเนี่ยนี่มีพลายมีปีจากบัดมุกปีอ่ะบ่าจังคือจีบอดไปสอดบ่าชนิดคือจีเพียบอจาระบคำเนกรีบ่าบอดีกรีมันสะสมในชั่วโมงเนกรีเมนจังกันนะแต่สงสัยใครจะเตยจีบพวกเลิศได้ยังมีแต่เนี่ยแต่พวกเลิศจอมตัวมั้งชนะได้เมียนผิดบ่าชนะได้เมียนเธอเลนที่รัสเลนนี่เยอะมากบ่าชนะเรื่องอังกฤษรัสเลนสีพ้อยแต่ยันเนี่ยกรีโอ้แกแต่เนี่ยเพลิงนะบ่าเนี่ยเด็กบ่าประมูลบอกขมายเยอะนะบ่าแต่ยันเนี่ยสีมองตามบอสอะสมโตนั่นอาจจะสไลด์นึงเติมมาด้วยชั่วโมงนึงเบนโตได้บ่าเบนโตบริเวณโดยจำเมื่อละแบบthì là đọc hồ sơ đăng bồn ngoài đấy cho bọc bài tại là xa cơ như là ô vụ pháp lý ấy bao nhiêu đấy từ dấu khăm đi cái tập hiệp thiếp thì mới bông chư là với bông keo trong tới mình bông keo trong hay nó bông chư là với ba khăm đi cái cái vay rồi ngày pin tốn như lỗ thế phải chỉ là khăm đi cái đấy như cái vay cai trong ngót đó như cái play tâm mà vào cuốn như cái đấy vào cuốn họ đong ấy cứ cai cho hơi cục hương bông chư là với cái lá có bông thề nó hơi dông hiệp cho mới khăm đi cái mình cắt như cái bông lá rồi bông keo trong nó vay xây cáiยังให้บัดยกกลาโคสริจังมาเพียบเทียบជាមួយกลาโคสิทำไมตีเป็นโตนี่สูอันสลับมาคำในกระเดียดอันสลับเดียดมันอาจจะกลาโคสริทำไมตัวเพียบเทียบជាមួយกลาโคสริจ้าได้ปงทะเลนั่งเพียบเทียบว่าเถิดเต้คำในกระเดียดปงล้างให้เราขบขืนให้อาวุธมดยังให้เป็นโตนี่ยังกระทาอันสลับมาคำในกระเดียดซาไก่บางอย่างเต้เป็นโตนี่ยืดเต็มโตยืดดิ
để khám này cái dương tranh châu lươn hơi cá chẳng hơi người ta pin tấu này anh sọp xa cái mà khám này cái khơi vay play ta mà bạc cút đấy cứ vay bạc cút nó cái đấy theo vì nó cứ khám này cái thôi ăn lỗ anh cho nên người ta tự đây dưới đây người ta pin tấu này anh sọp anh sọp tập tán nó con trơn chụp đòn thôi nha គ្រូមានបានមើលខមមិនមើលអីខ្លះ អត់ហ៊ានមើលទេបាទ កាត់អី ព្រោះឲ្យតែពេលមើលទៅបងប្អូនយើងតែងតែគាត់និយាយដោយអ្វីដែលមើលឃើញទេថានេះគ្រិចខ្ចីពេកកុំតន់ឲ្យវាយណា ចេះស្ដែងខ្ចីមែនអត់គ្រូ ជាក់ស្ដែងបើយើងនិយាយឲ្យពិតប្រាកដទៅនេះគ្រិចស្មើនឹងថ្នាល មកណា បាទតែថ្នាលមានគុណភាព ណាទៅទេ បាទ តែសួរមួយមិនបានលោកគ្រូហ៊ានទេ ខ្ញុំគិតថាការប្រកួតជាមួយអ្នកខ្លាំងឈ្នះចាញ់ក៏ដោយគឺឡើងគុណភាពឡើងគុណផលដោយសារឲ្យយើងវាយជាមួយអ្នករឹងទោះឈ្នះចាញ់ក៏យើងនៅតែឡើងរឹងមួយកម្រិតទៀត តែពេលច្រើនគ្រូកីឡាករក៏ដូចមិនថាកីឡាករណាគ្រូបើគេពេលច្រើនក៏អត់ចង់ឲ្យជួបអ្នកខ្លាំងដោយសារតែទី1អាចថាបាត់ credit credit មិនឧទាហរណ៍គាត់ប្រកួតឥឡូវគាត់មកជាមួយដល់ដងគាត់ចាញ់មានន័យថាគាត់មកមានណាលក្ខណៈថាមានលទ្ធផលមួយដែលថាមិនចាញ់អញ្ចឹងគ្រូ បាទកន្លែងហ្នឹងយើងបងប្អូនបច្ចុប្បន្នគាត់ចេះមើលហើយថាឈ្នះចាញ់យើងហៅថាជារឿងកីឡាទៅចុះតែពេលខ្លះយើងកិច្ចជាមួយអ្នកខ្លាំងក៏បងប្អូនស្ដីថាយើងប៉ះជាមួយកីឡាករអន់ឈ្នះកីឡាករអន់ក៏បងប្អូនដឹងដែរបច្ចុប្បន្នលាក់បងប្អូនស្រឡាញ់វិស័យគុណខ្មែរយើងមិនបានទេបច្ចុប្បន្ន ស៊ូជួបអ្នកខ្លាំងហ្មង បាទស៊ូជួបអ្នកខ្លាំងបាទ តែមួយយ៉ាងនេះដូចជានេះគេដូចជួបអ្នកខ្លាំងច្រើនជាពិសេសជួបជាមួយដៃគូចាស់របស់កីឡាករ grade A យើងច្រើនណាស់គ្រូ បាទព្រោះនេករីចដោយសារតែនេករីចឈ្នះទៅលើដៃគូព្រំសំណាងដៃគូជឿនវ័យដៃគូវងវិឆ័យដៃគូសាច់ច្បងទាំងអស់ហ្នឹងគឺគាត់ធ្លាប់វាយឈ្នះដូចគ្នាអញ្ចឹងមានអីត្រូវកិច្ចយើងមិនអាចកិច្ចអ្នកខ្លាំងបានទេបាទបើសម្រាប់ខ្ញុំមកបើប្រគួតក្រោយប៉ាអ្នកខ្លាំងគឺខ្ញុំនៅតែបើកចំហឲ្យវាយចឹង បាទប៉ះពីណាក៏វាយទៅទទួលបានខាងគីឡូហ្នឹងឯងត្រូវនេះ បាទខ្ញុំសុំតាមមួយយ៉ាងគឺគីឡូបាទព្រោះអីកម្រិតបទពិសោធន៍កម្រិតគេឈ្មោះគឺខ្ញុំបើកឲ្យវាយហើយតែរឿងគីឡូក៏ខ្ញុំត្រូវព្រឹត្តព្រៀងដែរ លើសបានទេ ចរចាក្នុងគីឡូណាមួយបាទ អូចរចាគីឡូណាមួយវិញ បាទ បើតែកម្មវិធីនេះនេះគេគាត់វាយគីឡូគាត់ចាស់តដែរឬមួយ បាទយើងវាយគីឡូ72បាទ 72 បាទ នេះគីឡូគាត់វាយម្ដង72ចឹងហ្មងអីមិន បាទ72ពេលខ្លះឆ្លងបាន73អញ្ចឹងយើងត្រូវចរចាគ្នាមុនបាទ ខាងក្នុងចំនួនធំចាស់គឺចាំពេលប្រហែលសប្តាហ៍ណាដើម្បីត្រៀមខ្លួន សម្រាប់នេះករីគាត់ដឹងយូរដែរហើយបាទដឹងយូរហើយបាទតាំងពីយើងមុនទៅកូរ៉េទៅណា អូចំណែកថាយើងត្រៀមខ្លួនតាំងពីមុនហ្នឹងទៀត បាទសម្រាប់យើងគឺត្រៀមខ្លួនជារៀងរាល់ថ្ងៃបាទ យើងទឹកនេះតិចមើលគ្រូយកដល់ពេលនេះហើយទៅការទៅកូរ៉េហ្នឹងមិនដែរគ្រូពិបាកឯង សម្រាប់ការទៅកូរ៉េថ្ងៃមុនគឺយើងនិយាយថាទី1ទឹកដីប្រកេទៅចុះបាទទី2យើងជិះយន្តហោះទាំងយើងសម្រកគីឡូទៅព្រៃផងហើយយើងជិះរហូតដល់អាចនិយាយបានថា24ម៉ោងដល់កន្លែងបាទអញ្ចឹងយើងហត់នៅបាទហើយដល់ពេលយើងទៅដល់ហ្នឹងគឺយើងត្រូវធ្វើគីឡូទៀតបាទអញ្ចឹងយើងឆ្លងគីឡូហើយយើងញ៉ាំហើយបូករួមអាកាសធាតុគឺខ្លាំងយើងអត់មកដល់វិញទេបូករួមអារម្មណ៍ក៏យើងពិបាកដែរអញ្ចឹងការវាយថ្ងៃមុនគឺអត់ធ្វើអត់សូវល្អដោយសារថាដូចខ្ញុំនិយាយមិញអញ្ចឹងបាទ ចាយកន្លងច្រើន បាទ ហើយឥឡូវការប្រកួតឈានចូលម្ដងនៅសប្តាហ៍ក្រោយសម្រាប់លោកគ្រូគឺចាក់លើកូនប្រមាណទៀត សម្រាប់ខ្ញុំទោះសិស្សរបស់ខ្ញុំខ្ចីមែនតែខ្ញុំនៅតែមានជំនឿចិត្តបាទជំនឿចិត្ត 70% ដែរបាទមិនឲ្យស្រួលទេព្រោះយើងអ្នកប្រយុទ្ធមិនឲ្យផុយស្រួយបាទខ្លាចតែម៉ាំងទៅដោយមិនដឹងខ្លួនម៉ាំងដោយបែកម៉ាំងដោយពេទ្យវិឈប់មកអាហ្នឹងមកនេះព្រោះទឹកចិត្តសិស្សរបស់ខ្ញុំដឹងថាកម្រិតថាតស៊ូគាត់កម្រិតណាបាទ អ
មិញគ្រូមួយខ្ញុំបានមើលយើងចូលមើលអោនរបស់មិនតោទាំងគាត់ទុំប្រកួតជាមួយជើងខ្លាំងដែរថាទុំដែលធ្លាប់ឈ្នះជើងចរាចរណ៍ បាទបាទ មានន័យថាកីឡាករនេះមិនមែនថាបាត់មករយៈហើយបាត់ទៅទេណាគ្រូ បាទ យ៉ាងណាគាត់កាន់ទៅឡើង បាទបេនតូនេះគាត់យើងមើលវីដេអូគាត់ទុំឥឡូវគឺឈ្នះម្នាក់តែលេខ2ដែលធ្លាប់ឈ្នះធ្វើទៀត អាចនិយាយពីបេនតូតិចបាទ បេនតូសម្រាប់គាត់គឺជាកីឡាករមួយដែលមានកម្ពស់ខ្ពស់ធំឆ្អឹងហើយគឺផ្លែកែងផ្លែជង្គង់របស់គាត់គឺល្អបាទល្អតែដូចខ្ញុំនិយាយយ៉ាងថាសម្រាប់ខ្ញុំមកហូបអីក៏ខ្ញុំវាយដែរក៏ខ្ញុំហូបបានដែរបាទតែគាត់ថាជ័យបត់ពិសោធន៍អាហ្នឹងបងប្អូនយើងដឹងហើយថានេះគ្រីជ័យបាទយើងអាចនិយាយបានថាគាត់រាល់ថ្ងៃបើនិយាយពីថ្នាលវិញណាគាត់វាយទាំងក្រោយវរៈហោះហើរវាយទាំងក្រោយទៅធីបុរិនអញ្ចឹងណាអញ្ចឹងកម្រិតប្រកបគឺថ្នាលទេតែដោយសារតែថ្នាលប្រកបមានគុណភាពបងប្អូនគ្រប់គ្រងច្រើនអញ្ចឹងមានអីត្រូវខ្លាច ធ្វើម៉េចបានឲ្យគាត់នឹងកាន់តែឡើងពីមួយថ្ងៃទៅមួយថ្ងៃវិញដូចគ្រូនិយាយថាគាត់ថ្នាលប៉ុន្តែគុណភាព ចង់ឲ្យគាត់ឡើងខ្លាំងដល់ឲ្យគាត់ឈ្នះ តែវាយឈ្នះពេនតូគឺឡើងខ្លាំង បាទតែបន្តទៅដល់ឡើងហ្នឹងគ្រូ បាទ បាទនេះរកចាំទុកសាទាំងអស់នេះចឹង បាទអរគុណបាទ